ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថានៅចាំពួកគាត់ទេពេលនេះថៅកែហាងពេជ្របានទៅជួបហើយព្រមទាំងប្រាប់ឲ្យដឹងថាបណ្ណាល័យមួយនេះបង្កើតឡើងដោយក្តីស្រឡាញ់គ្រូជាមេជាងសិស្សជាកូនជាងឯខ្ញុំជួយសំភារៈសប្បាយចិត្តណាស់ឃើញពួកគាត់តស៊ូស្រឡាញ់ការសិក្សាទោះបីមានជីវភាពខ្វះខាតចាតែមុននេះចូលអត្ថបទព្រមាននេះកាន់តែលំអិតសូមប្រិយមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិយមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាននៅមុននេះបន្តិចនាថ្ងៃទី25ខែឧសភាឆ្នាំ2020លោកស្រីត្រីដនាថៅកែហាងពេជ្របានទៅជួបលោកគ្រូស្ម័គ្រចិត្តម្នាក់កាលនោះលោកគ្រូមានក្តីប្រាថ្នាមួយនឹងសង់បណ្ណាល័យដោយខ្លួនឯងសម្រាប់ក្មេងៗដែលជាសិស្សបានអានសៀវភៅចាលោកស្រីបានបញ្ជាក់បន្ថែមថាបណ្ណាល័យមួយនេះបង្កើតឡើងដោយក្តីស្រឡាញ់គ្រូជាមេជាងសិស្សជាកូនជាងឯខ្ញុំជួយសំភារៈសប្បាយចិត្តណាស់ឃើញពួកគាត់តស៊ូស្រឡាញ់ការសិក្សាទោះបីមានជីវភាពខ្វះខាតចាលោកគ្រូគាត់បង្រៀនស្ម័គ្រចិត្តទេសិស្សដូចជាជាង70នាក់ហើយនិយាយឲ្យចំទៅគឺដូចបង្រៀនគួរអត់យកលុយចឹងគាត់ឆ្លៀតពេលធ្វើការសំណងមកបង្រៀនក្មេងទាំងនេះពេលកូវីដអត់ការងារធ្វើគាត់ឆ្លៀតសង់បណ្ណាល័យសម្រាប់ក្មេងហើយខ្ញុំក៏ជួយឲ្យគាត់សម្រេចបំណងតែម្ដងទៅចាឥឡូវក្មេងៗថាចង់បានសៀវភៅដាក់បណ្ណាល័យទុកអានចាំសងហើយទិញដាក់ឲ្យគាត់បងប្អូនត្រូវខំរៀនអនាគតជីវិតនឹងបានប្រសើរឲ្យតែមានការតស៊ូខ្ញុំស្រឡាញ់អ្នកតស៊ូណាស់ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីអ្នកស្រីត្រីដាណាសូមប្រិយមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា